នេ <zoysic discussions autour personaje> <sm festivals> ះជាកម្មវិធីទូរទស្សន៍តាមប្រព័ន្ធអ៊ីនធឺណិតរបស់វិទ្យុអាស៊ីសេរីសួស្តីលោកអ្នកកញ្ញាជាទីមេត្រីពព័រមានសំខាន់ៗសម្រាប់សប្តាហ៍នេះរួមមានជួនភ្នាក់ងារឃ្លូន mong តញ្ញាចំនួន14អ្នកត្រូវបានបញ្ជូនចេញពីខេត្តរតនគិរីឲ្យអាញាធិបតីវៀតណាមសមាជិកខតឃ្លូន mekshall ជួនជិតចិនម្នាក់ពីបត់ជួយដូនមនុស្សរួមនឹងពព័រមានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនពព័រមានពិសា អញ្ញាធរខរតនករីនិងមន្ត្រីនគរបាលអន្តរប្រវេសច្រកព្រំដែនអន្តរជាតិស្រុកអូយ៉ាដៅបានសម្របសម្រួលឲ្យក្រុម mong តញ្ញា14នាក់ឆ្លងដែនទៅប្រទេសរបស់ខ្លួនវិញនៅថ្ងៃទី31ខែកក្កដាតាមការស្ម័គ្រចិត្ត mong តញ្ញាម្នាក់ក្នុងចំណោម mong តញ្ញា14នាក់ដែលត្រូវបានអនុញ្ញាតឲ្យឆ្លងដែនតាមច្រកទ្វារព្រំដែនអន្តរជាតិស្រុកអូយ៉ាដៅទៅវៀតណាមវិញបញ្ជាក់ថាពួកគេមានបំណងស្វែងរកការងារល្អធ្វើនៅប្រទេសថៃ ទៅសម្រាប់ចាក់ចេញពីប្រទេសក៏ប៉ុន្តែពេលនេះពួកគេសម្រេចចិត្តវិលទៅលំនៅឋានវិញបន្ទាប់ពីມັນអាចបន្តរស់នៅក្នុងប្រទេសថៃយូតល់បានទៅទៀតស្នងការរងប៉ូលីការតនគិរីទទួលបន្ទុកអន្តោប្រវេសន៍លោកជាប៊ុនធឿនបានថ្លែងថាជនជាតិវៀតណាមទាំង14អ្នកនេះត្រូវបានបញ្ជូនចេញតាមរយៈការសម្របសម្រួលរបស់អាជ្ញាធរវៀតណាមនិងក្រមព្រុសាសរបស់ពួកគេលោកចាត់តុកថាក្រមនេះទំនងជាក្រមអន្តោប្រវេសន៍ខុសច្បាប់ សមរភិកផ្នែកបង្រក្រាបការជួយដោះមនុស្សកាលពីថ្ងៃទី30ខែកក្កដាបានខាត់ខ្លួនមេខ្ចូលជុនជិតចិនម្នាក់ឈ្មោះលៀងជីសិងនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៅពេលដែលជុនជិតចិនរូបនោះប៉ុនប៉ងនាំបរោះខ្មែរចំនួន18នាក់ចេញទៅប្រទេសចិនប្រធានការរយាល័យប្រចាំការជួយដោះមនុស្សលោកកែវធាថ្លែងថានេះជាករណីជួយដោះមនុស្សក្រោមរូបភាពនាំទៅរកការងារធ្វើជាពលករចំណាក់ស្រុក ហើយជំររតឡាការគាត់នឹងសម្រាប់ថាយ៉ាងមួយទៀតនឹងនៅពេលក្រោយគាត់នឹងទៀតខាងស្មាត់ហេតុយឺពីទៅគាត់អនុញ្ញាតឯកសារបែបបត់ទាំងពីក្នុងក្រារងារហើយគាត់ងាមឬទៅឆៃទៅតែម្ដងចឹងស្ថាប័នពលិញគេក៏បានអនុញ្ញាតទៅទាំងទៅលុបបន្តថាបរោះខ្មែរ18អ្នកដែលកាន់លិខិតឆ្លងដែនប្រភេទទេសចរកំពុងបំរុងធ្វើដំណើរតាមយន្តហោះទៅប្រទេសជិននោះបានត្រឡប់ទៅផ្ទះវិញអស់ហើយពួកគេត្រូវធ្វើជាស័ក្តិសិទ្ធិករណីជួយដោះមនុស្សនេះ ដំណាងរាជគណៈបក្សសង្គ្រោះជាតិស្នើសុំឲ្យក្រមព្រឹក្សាធម្មនុញ្ញត្រួតពិនិត្យមើលពីធម្មនុញ្ញភាពនៃខ្លឹមសារច្បាប់អង្គការក្នុងសមាគមដែលបានបញ្ជូនដល់ដៃស្ថាប័នកំពូលនេះហើយដំណាងរាជគណៈប្រជាងលោកសុនឆៃថ្លែងថាច្បាប់អង្គការក្នុងសមាគមនេះពិតជាមានស្ថានភាពរដ្ឋបិតហួសហេតុ ប្រែប្រួលតិចតួចមែនទែនដូចជាកំណែកែចំនួនសមាជិកដែលត្រូវបង្កើតអង្គការនឹងពី5ទៅ3អីជាដើមឬអត់មានអីនឹងកែពាក្យពេចន៍អីបន្តិចតួចដូច្នេះខ្ញុំផ្សាធម្មធម្មដែលមានការតវ៉ាមានការប្រួញបរំពីសํานាក់អង្គការអន្តរជាតិនិងប្រជាពលរដ្ឋនិងអង្គការសង្គមស៊ីវិលក្នុងស្រុកនោះគឺអត់ឃើញមានការកែប្រែទេបាទច្បាប់អង្គការនិងសមាគមដែលស្ថិតក្រោមការដឹកគាំការរីកគុណពី MatchType នឹងអន្តរជាតិ ដោយជំរងចំណាស់នេះត្រូវបានទទួលភាពអនុម័តដោយគណៈបកតែមួយគឺគណៈបកកណ្ដាលណៃកាលពីថ្ងៃទី13ខែកក្កដាក្រមប្រចាំបានទីទៅឲ្យក្រមព្រឹក្សាធម្មនុញ្ញពិនិត្យលឺធម្មនុញ្ញយភិបនៃសេចក្តីព្រាងច្បាប់នេះឲ្យត្រូវធ្វើវិសោធនកម្មឡើងវិញដោយជការចុះបញ្ជីអង្ការសមាគមការកំណត់អាយុចាប់ពី18ឆ្នាំឡើងទៅរបស់ស្ថាបនិកការដាក់កម្រិតឲ្យអង្ការសមាគមត្រូវធ្វើរបាយការណ៍ហិរញ្ញវត្ថុប្រចាំឆ្នាំព្រមទាំងអង្គការបេក្ខជនទៅក្រសួងមហាផ្ទៃជាដើម មាត្រា2របស់សកម្មជនគណៈបក្សសង្គ្រោះជាតិចំនួន16អ្នកលោកជួងជងីក្រុមបដិងមោឃភាពនីតិវិធីរបស់តុលាការក្រុងភ្នំពេញនៅពេលឆាប់ឆាប់ខាងមុខនេះលោកចាត់ទុកថាការកាត់សេចក្តីកន្លងមកនោះធ្វើឡើងយ៉ាងតក់ក្រហល់ខុសនីតិវិធីច្បាប់ចំណែកតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកញ៉ែមបុញរិទ្ធថ្លែងថាក្រមបព្វប្រជាងកំពុងស្វែងរកកិច្ចចរចាតាមផ្លូវនយោបាយជាមួយក្រុមតំណាងរាជរបស់បក្សកណ្ដាលអំណាចដោយបានកំណត់ថ្ងៃជួបគ្នាក៏ប៉ុន្តែមិនទាន់មានការឆ្លើយតបយ៉ាងណានៅ អង្គភាពប្រជាងអំពើពុករលួយឲ្យដឹងថាអង្គភាពនេះទទួលបានបណ្តឹងប្តឹងនៅយុគសាឡាជំនាញរឿងពុករលួយមានចំនួនកើនឡើងរៀងរាល់ថ្ងៃសង្គមស៊ីវិលយល់ថាបញ្ហាពុករលួយក្នុងវិស័យអប់រំអាចធ្វើឲ្យគុណភាពអប់រំនៅកម្ពុជាបន្តធ្លាក់ចុះសម្រាប់ខែកកដាអង្គភាពប្រជាងអំពើពុករលួយបានទទួលពីបណ្តឹង63បណ្តឹងដែលក្នុងនោះមាន40បណ្តឹងជាអនាមិកហើយភាគច្រើននៃបណ្តឹងទាំងនោះគឺចោតទៅលើយុគសាឡាជំនាញករណីពុករលួយ នាយកអង្គការសម្ព័ន្ធគណៈនាយនយិភពសង្គមអាស៊ីបូពានិងប៉ាស៊ីហ្វិកលោកសនជ័យមានប្រសាសន៍ថាការកើនឡើងនៃបៀបបណ្ដឹងលើនាយកសាលាជុំវិញបញ្ហាបុករលួយជារឿងវិជ្ជាមានមួយដែលពលរដ្ឋហ៊ានលាតត្រដាងដើម្បីចូលរួមកែប្រែវិស័យអប់រំឲ្យកាន់តែប្រសើរមិនត្រឹមតែមានប្រព័ន្ធអភិបាលកិច្ចដែលល្អត្រឹមត្រូវនោះទេត្រូវមានការស្វែងស្ទាយត្រូវឲ្យមានការអនុវត្តឲ្យបានតាំងពីថ្នាក់ជាតិរហូតដល់ថ្នាក់មូលដ្ឋានលោកបានតថាតាមរយៈការងារដែលពាក់ព័ន្ធទៅលើការអប់រំកន្លងមក ឃើញថាភៀបមិនប្រកបដីបន្តកើតមានដោយសាររដ្ឋភិបាលມັນតวนបានរៀបចំប្រព័ន្ធអភិបាលកិច្ចល្អឲ្យបានត្រឹមត្រូវនិងមានដំណោះស្រាយលោកណានីទៅបានទេសនាព័ត៌មានរបស់វັດជូអេស៊ីសរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសម្រាប់កម្មវិធីផ្សាយប្រចាំថ្ងៃសូមអញ្ជើញតាមកិច្ចហិរិទ្ធពល www.rfa.org/ ខ្មែរខ្ញុំបាទតាំងសារ៉다សូមអរគុណនិងសូមជម្រាបលា